សាឡ pues ាដំបងរាជានីភ្នំពេញកាលពីព្រឹកថ្ងៃទី25ខែកញ្ញាឆ្នាំ2023បានប nah <for> ្រកាសសាក្រមសម្เร็จបដិនិទោសទៅលើជូនជាប់ចោត2នាក់ប្តីប្រពន្ធដាក់ពន្ធធាគាក្នុងម្នាក់កំណត់10ឆ្នាំក្រោមការចោតប្រកានពីបត់ខាតហំតាមេត្រា199នៃក្រមព្រហ្មទណ្ឌពាក់ព័ន្ធនៅអំពើសំឡេអបកាក្បាលជាងចាក់ស័កគ្រូតែភ្លើងប្រចាំ ជនជាប់ចោទទាំងពីរនាក់ខាងលើម្នាក់ជាប្តីមានឈ្មោះពេជ្រជីវ័នអាយុ37ឆ្នាំមុខរបរកម្មករសំណង់មានស្រុកកំណើតនៅភូមិស្ពានជ្រៃឃុំសេនារាជឧត្តមស្រុកព្រះបដខេត្តប្រៃវែងនិងម្នាក់ទៀតជាប្រពន្ធមានឈ្មោះដាយាអាយុ25ឆ្នាំមុខរបរជាកម្មករសំណង់ដូចគ្នាស្ថិតនៅជាលัทតាមការអឋានសំណង់ក្នុងរាជធានីភ្នំពេញ សាក្រមបានប្រកាសជាសាធារណៈដោយលោកហុកពើចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញចំពោះមកជនចោតនឹងមេធាវីកាពីក្តីឲ្យសាក្រមបានតុបសឹកឲ្យប្តឹងតួឬប្តឹងឧទ្ធរតាមច្បាប់កំណត់បើសិនជាមិនសុកចិត្តចំពោះការកាត់ក្តីនេះសូមរំលឹកថាកាលពីប្រកថ្ងៃទី26ខែធ្នូឆ្នាំ2022កន្លងទៅមានករណីប្រទេសឃើញគូរោះម្នាក់មិនស្គាល់អត្តសញ្ញាណដេកស្លា អបក្នុងក្លោកោជានៅចំណុចក្បែរទីតាំងលៀងរົດយន្តមួយកន្លែងចិត្តច្រោចចូលផ្សាទំនើបជីបម៉ងផ្លូវហា50មេត្រស្ថិតក្នុងភូមិថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញដែលជន់រងគ្រោះត្រូវបានជន់ដៃដល់ការចំកំពូនជើងខាងស្ដាំនឹងការអបដាច់ក្បាលបណ្ដាឲ្យស្លាអបក្នុងក្លោកោជា ជិះរងគ្រូទៅបានសម្បត្តិគតិដឹកយកទៅដំកល់ទុកនៅជាបនិឋានវត្តឫសីសាញ់ដើម្បីស្រាវជ្រាវស្វែងរកក្រុមគ្រូសានិងសាច់ញាតិទៅទូយកដើម្បីធ្វើបុណ្យតាមប្រពៃណី ក្រោយការកើតហេតុសម្បត្តិការគ្រប់ជំនាញបានដុតដៃដុតជើងបើការសើបអង្កេតនឹងស្ាវជ្រាវអស់រយៈពេលជាង1ខែទៅជាដល់ការចាប់ខ្លួនជនសង្ស័យ២អ្នកប្តីប្រពន្ធនៅចំណុចផ្លូវ130សង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញការពីថ្ងៃទី6ខែគំភៈឆ្នាំ2023ដែលកិច្ចប្រតិបត្តិការនោះក្រោមការដឹកនាំនិងបញ្ជាផ្ទាល់ពីលោកឧត្តមសេនីយ៍ឯកងេងជាប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃនិងលោកឧត្តមសេនីយ៍ទោជឿវិបុលអានុ ប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌលោកវូសេនីឯងសោភីប្រធានការិយាល័យនគរបាលជំនាញព្រហ្មទណ្ឌកម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងលោកវូសេនីឯកជឺមស៊ីថាអធិការនគរបាលខណ្ឌដង្កោក្រោមការសម្របសម្រួលពីស្ថាប័នឲ្យការអំសាលាដំបងរាជធានីភ្នំពេញពេលចាប់ខ្លួនជនសង្ស័យឈ្មោះប៉ិចជីវ័នបានសារភាពថាខ្លួននឹងប្រពន្ធពិតជាបានរួមគំនិតឃាការ អបសម្ឡាអបជូនរងគ្រោះដាចក្របាលពុតប្រកតមែនដោយសារតែភ្លើងប្រច័ន្ទគ្រូប្រពន្ធខ្លួនមានទំនាក់ទំនោសស្នេហាលួចលាក់ជាមួយគ្នាទៅខ្លួនបានរៀបគំរាងឲ្យប្រពន្ធអន្តងហៅជូនរងគ្រូមកជួបដើម្បីសម្ឡាអបតែម្ដងជូនជប់ចោតបានសារភាពទៀតថាជូនរងគ្រូមានឈ្មោះยานរីហៅខ្មៅភេទប្រុស បាន35ឆ្នាំជនជាតិខ្មែរកម្ពុជាក្រោមករបរជាជាងចាក់សាក់មានទីលំនៅភូមិណូយូអូខុំងាងយឿនស្រុកហុងយ៉ានខេត្តបាក់លាវកម្ពុជាក្រោមកប្រទេសវៀតណាម គូបញ្ជាធាជន់រោងគ្រូធ្លាប់ជាអតីតសងសាជាមួយជន់សង្ស័យឈ្មោះដាយាប៉ុន្តែក្រោយមកពួកគេក៏បែកបាក់គ្នាហើយជន់សង្ស័យឈ្មោះដាយាក៏ទៅទំនាក់ទំនោរស្នេហាស្រឡាញ់ឈ្មោះពេជ្រជីវ័នធ្វើជាប្តីក្នុងខណៈពួកគេទាំងពីរនាក់បានចាប់ដៃគ្នាคล้ายទៅជាប្តីប្រពន្ធយ៉ាងណាក្តីប៉ុន្តែអតិតតការវាងជន់រោងគ្រូនិងជន់សង្ស័យធ្លាប់ជាសងសាចាស់នៅតែលប់លួ ស្កាត់ជូបគ្នាម្ដងម្កាលនឹងញឹកញាប់ជាហេតុធ្វើឲ្យជនសងសាយជាប្ដីកាត់ដីប្រច័នเติบរៀបគម្រោងសម្លែអតីតសងសារបស់ប្រពន្ធចៅតែម្ដងទៅដើម្បីគុំឲ្យដំប៉ៅទ្រោមទៅទៀត